ថតអីគេ ហើយបាក់ល្បីល្បីហ៎ខ្ញុំចង់ដើរតាមឯងបានអត់ អត់ឲ្យដើរតាមឯងដើរតាមអញធ្វើម្ដងហ្នឹង ហ្នឹងហើយ បាច់ដើរតាម ខ្ញុំចង់ចេះធ្វើម្ដងដែរខ្ញុំ ធ្វើមិនថតបាច់អីទេ ជុំជុំមីនជុំមីនមែនអូជុំមីនមែន ធ្វើម៉េចហ៎ សឡូវឯងឡើយចេះធ្វើម្ដងទៀត ធ្វើម្ដងគេការគេរត់លុយហ៎ទិហែងមិនចា នេះគ្រាន់គេសួរមិនស្មានតាណាគេ តែមានការធ្វើឯងធ្វើតែ ជុំហើយចេះធ្វើម្ដងមែនអូបងប្អូនអរនេះឥឡូវមើលនេះខ្ញុំអត់ដែរឃើញឥឡូវយើងតាំងសភាគាត់មកបងប្អូនតាំងសភាគាត់មក តាមថតអីគេ បាទ ថតអីគេ ហើយបាក់ល្បីល្បីហ៎ខ្ញុំចង់ដើរតាមឯងបានអត់ អត់ឲ្យដើរតាមឯងដើរតាមអញធ្វើម្ដងហ្នឹង ហ្នឹងហើយ បាច់ដើរតាម ខ្ញុំចង់ចេះធ្វើម្ដងដែរខ្ញុំ ធ្វើមិនថតបាច់អីទេ ខ្ញុំចង់រៀនធ្វើវិវិជ្ជាក អញឆ្ងល់ឯងថតអញអី វិជ្ជាកចុះអាហ្នឹងការងារហ្នឹងមិនលុំលុំណាការងារខ្ពស់អាហ្នឹង កន្លែងហ្នឹងកន្លែងគេថតមែន អាហ្នឹងការងារខ្ពស់ខ្ញុំចង់ដើរតាមឯងដែរ ចង់ចង់ធ្វើមិនធ្វើធ្វើ គ្រាន់តែខ្ញុំសុំដើរតាមឯងដល់សោះហ្នឹងអត់បានទេការងារហ្នឹងមានមានងាយមានតែចេះធ្វើណាធ្វើរៀបអត់ក៏ដោយមិនតមានមានជំនាញមិនរៀបចេញឥឡូវ កន្លែង ខ្ញុំចង់ ហ្នឹងកន្លែងគេថតវីដេអូមែន ហើយខ្ញុំសុំដើរតាមឯងបានអត់ នោះមេជាងប៉ុណ្ណានេះមិនសុំ អត់ អញតែកូនចៅគេដែរហ្នឹង វាយល្បីដល់ឯង បាច់និយាយមកលេងសើចលេងសើច ចូលអើយមនុស្សល្បីហ៎ល្បីគ្រាន់យើងសុំថតប៉ុណ្ណឹងអត់បានទេយើង អីអីចុះអត់ហ៎ ចំចំមនុស្សល្បីយ៉ាងមែនបាក់មែននេះបងប្អូនអីធ្វើអាចឯណាខ្មើតឯណាអាយដល់ចូលវិញសុំដើរតាមទីបានអត់ បាទហើយពូវិញអត់អើយចាំខំហ្មងនេះអត់ពូអូអត់អូអីហើយ អ៊ំអត់ជអូអត់កត់អ៊ំចាំបើចំមីន ហើយតាមថតឯនៅនោះថតនោះថតនេះវិញ អឺហើយសុំថតតិចហ្នឹង អញតើចឹងអត់យល់ប្រហែលហ្មងមែនតាអីតណាទៅចេះតែអញធ្វើការងារ អាអត់ហ្នឹងគេលើកមកលឺសិនអាបាយធ្លាក់បែកផ្លោកឡ បាច់បាច់ ជាម្លងណាចេះរៀបអត់ចឹងចាញ់ខ្ញុំនេះខ្ញុំព្រៀតវិញឡា លឺទៅមកធ្វើការពីរថ្ងៃអត់ចេះ បាយធ្វើនឹងបានមួយថ្ងៃហ៎ ទៅមកធំធ្វើហ្នឹង ខ្ញុំធ្វើហ្នឹងឯងតែបានមួយថ្ងៃហី មកងាកណា តែមួយងាកយ អូឆ្ងល់ថតច្រើនមកឆ្ងល់អីទៀតណា អូចន់មានហើយចន់មានហើយលខាងខ្ញុំមែនខាងខ្ញុំមែន បាច់ថតបាច់អី ចុះខាងមែនអឺខាងប្រយខាងមែន នេះជួយរើដាក់ចេញតិចមើល ខាងមែន ស៊ីម៉ងក៏ខ្ញុំអើយទៅចូលថ្មីចឹងមែនគេប្រើគ្រប់មុខទាំងអស់ អូមិនចេះខាងទៀតការងារចំមានមែន ថតគាត់ថតគាត់ថតគាត់នៅលឺបាន ថតគាត់តែថតឯងបើគាត់ល្បីហ្នឹងបាយល្បី ថតគាត់ទៅគាត់ល្បីដែរ អត់ខ្ញុំសុំតង់វាយទេអូនចំមាននេះចង់ អង្គុយឲ្យថតមួយថ្ងៃបងគេឡោះហើយ ចង់កសែងលើក្បាលតំណទៀតដូចធ្វើម្ដងមែនទៀតហ្នឹងឯងអាយដល់បានល្បីតិចតួចសុំក្មួយសុំថតសិតរើសអើយណា អត់ដែរចូលទៅ អើយកទៅ ហើយយកទេទៅទៅ យកទេទៅយើងកូនចៅគេយើងរៀងខមើនមិនហ៎ ទៅចូលបានគេប្រើរហូត គិតមើលគ្រាន់តែខ្លួនឯងមកធ្វើការលុយសោះហ្នឹងហើយតាមតឲ្យមេជាងទៀត